បាទលោកអមអនការជម្រាបសួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍បងប្អូនមកកាន់ Channel សុជីវ blogger ជាថ្មីទៅណាអូខេអញ្ចឹងថ្ងៃនេះយើងអរគុណបងប្អូនដែលញោមឃើញបងប្អូនតាមដានច្រើនមែនទែនធានតឹងអឺមានថាតាកតោងតំណពីរបស់ខ្ញុំក៏ឡមកណាអញ្ចឹងថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនបន្តគ្រប់ត្រួតទៀតបាទហេតុអីយើងមើលអឺ អរុວຍដែលខ្ញុំនិយាយហ្នឹងគឺខ្ញុំចង់គាត់ថាវាមានប្រយោជន៍ខ្លះបងប្អូនអញ្ចឹងហើយជាដំបូងបាទអរគុណបងប្អូនដែលបានតបការគមត្រណាហើយជាពិសេសហ្នឹងគឺជួយ subscribe ហើយជួយទស្សនាបានច្រើនហើយជាជួយ comment បើបងប្អូនចောက်ខ្ញុំនិយាយពីប្រធានបတ်អីបងប្អូនអាចបាទអាច comment បានបាទខ្ញុំនឹងធ្វើតាមបាទខ្ញុំនឹងធ្វើតាមឲ្យបងប្អូនឲ្យបានច្រើនមែនតើតាមអ្វីដែលបងប្អូនស្ននពយអញ្ចឹងណាបាទអូខេអញ្ចឹងថ្ងៃនេះយើងលើកយកប្រធានបတ်មួយបងប្អូនណាតកតងទៅនឹងអឺ អង្គការអនជីអូមួយដែលគាត់ជួយជិជ័យគ្នាអំពីរឿងកូម៉ាបាទអញ្ចឹងខ្ញុំចាប់បរិបទនិធិត្បတ်នឹងខ្ញុំចង់លើកយកមកនិយាយចេះមេថានៅក្នុង caption ហ្នឹងបងប្អូនមើលទៅខ្ញុំបង្ហាញឲ្យមើលចឹងណាគឺកូម៉ាបាទកូម៉ារៃហ្នឹងណាគឺតើជាសរសាឡាបាទបាទតែមិនមែនជាកូនក្រមុំទេបងប្អូនយល់ឡាបនិធិត្បတ်ហ្នឹងអត់មេថានិធិត្បတ်គឺចង់មាននេះថាម៉េច យើងនិយាយយ៉ាងខ្លីគឺអង្គការហ្នឹងចង់គាត់ចង់បដិដថាកូមាគួរតែបដិដទៅលើការរៀនសូត្របាទដើម្បីជ្រាបយុគចំណេះអាព واب តែជាតិមែនទេជាតិតម្ប៉ាំងស្នោរស្័យជាដើមបាទប៉ុន្តែកូមាมันគួរខ្លាចទៅជាគោដៅនៃការវាបហារបស់គ្រូសាស្ត្រទេបាទមានថាកូមាគាត់មិនគួរខ្លាចទៅជាគូនក្រុមវ័យខ្មែងបាទมันគួររងនៅពលកម្មបាទទាំងខ្លួនឯងមិនតន់ក្រុមអាយុបាទរួមទាំង มันគួររងនៅការរំលោភបំពានទាំងផ្លូវកាយនិងផ្លូវចិត្តចឹងហ្នឹងណាចោអង្ការក៏ចង់បដោតទៅលើបញ្ហាហ្នឹងអញ្ចឹងខ្ញុំខ្ញុំសង្ឃឹមថាបញ្ហានេះនឹងដោះស្រាយបានព្រោះខ្ញុំគិតថាគោលនយោបាយគាត់ជាមានបាទទំនាក់ទំនងការគាំពីរបស់កូម៉ាដែលមិនអាចចំជាមួយសញ្ញាបាទព្រោះយើងចង់ឲ្យគាត់ខ្ល้ายទៅជាសិស្សគម្ពីរណាខ្ល้ายទៅជាបញ្ញវ័នបាទអញ្ចឹងខ្ញុំគិតថាប្រតិបត្តិប័ណ្ណនេះល្អហើយអា អង្គការគាត់ផ្ដោតទៅលើគេជឿលើយ៉ាងខ្លាំងអញ្ចឹងណាអញ្ចឹងមិនថាម្តាយគំរូកបាទម្តាយគំរូកអ៊ំពូមិញបាទបងប្អូនទាំងអស់ដែលជាម្តាយបាទគួរតែបាទគួរតែប្រកាន់ចម្ងល់មួយគឺបណ្ដុះម្តាយកូនស្រីបាទឲ្យកូនខំរៀនពីទី1ដល់ទី12ឲ្យចប់បាទឲ្យតថ្នាក់បញ្ញាប័ត្រឬក៏ឲ្យគាត់មានការងារធ្វើដែលគាត់ស្រឡាញ់បាទហ្នឹងឲ្យលើកទឹកចិត្តឲ្យគាត់ខំប្រឹងរៀនបាទឲ្យខំប្រឹងរៀនមិនគួរបាទមិនគួរបងខំគាត់ឲ្យយល់បែបនេះ បាទឲ្យគាត់ធ្វើជាកូនក្មេងគេណាມັນគួរគាត់យុប្តីទាំងវ័យគាត់13 14 15 16ឆ្នាំអញ្ចឹងបាទគួរតែវ័យហ្នឹងគួរឲ្យគាត់រៀនវិញល្អជាងទីទីគួរតែកុំឲ្យគាត់បាទមានកូនបាទបើប៉ាពូពូណាតាមក្នុងអំតនកុមារយុវាអាចប៉ះពាល់ទៅដល់បញ្ហាសុខភាពព្រោះថាអីមនុស្សស្រីពេលដែលគាត់អតនកុមារយុគឺការបង្កបង្កើតបាទកូនគឺពិតជាពិបាក បាទមេតាវិខរអំពីវ័យជំទង់វ័យផ្សេងផ្សេងអញ្ចឹងណាអញ្ចឹងកើតគួរតែរៀនបាទកើតគួរតែទទួលបាននូវការបណ្ដុំបណ្ដាលបាទអញ្ចឹងមេតាសង្គមមួយ និយាយតើមានហើយជាប្រព័ន្ធវិបញ្ហាអវជិមមានមួយចំនួនមែនទេតែហើយដែលយើងធ្វើយើងខំការប្រែទាំងអស់គ្នាមិនថាកូនខ្ញុំឬកូនគេមិនថាបងប្អូនខ្ញុំបងប្អូនគេគឺខ្ញុំចង់ឲ្យពួកគាត់ខ្ល้ายទៅជាបញ្ញវ័នឲ្យគាត់មានចំណេះដឹងអីចឹងណាអញ្ចឹងខ្ញុំក៏តាប្រទៀងតបតនេះល្អមែនតើហើយបងប្អូនទាំងអស់គួរតែលើកទៅចិត្តមិនថាបងប្រុសរបស់បងប្អូនបងសិស្សរបស់បងប្អូនឬក៏ពុកម្តាយចង់ឲ្យលើកទៅចិត្តទាំងអស់គ្នាថាលើកធ្វើមិនឲ្យកូម៉ាមិនថាកូម៉ារាឬកូម៉ារីទេឲ្យពួកគាត់ អើគោតាយតទួលការមនោមန္ដាលបាទនៅសាលារៀនឲ្យចប់ចុងចប់ដើមឲ្យគាត់មានការងារធ្វើបាទហើយឲ្យគាត់មានឱកាសចិញ្ចឹមពពកម្ដាយសងគុណពពកម្ដាយចឹងណាអញ្ចឹងក្នុងអេអេក ஸ்பிரஸ் វ៉ាន់នេះគឺខ្ញុំបដោទៅលើបញ្ហាហ្នឹងអញ្ចឹងសង្ឃឹមថាអ្វីដែលខ្ញុំធ្វើអ្វីខ្ញុំបង្ហាញមកពួកនរគ្រប់ត ハイពិស័យគឺបងប្អូនទាំងអស់បើសិនជាកុំតោកុំលេខខមមិនបើបងប្អូនចង់មានវិធានប័ត្រអីឲ្យខ្ញុំនិយាយគួរតែបងប្អូនខមមិនមកខ្ញុំនឹងបកស្រាយបាទអញ្ចឹងយើងនឹងមាន XP សោតទី2បន្តទៀតតាមវិធានប័ត្រអីគឺយើងនឹងជជែកគ្នាវីដេអូមួយនេះខ្ញុំផ្សាយជូនអ្នកទាំងអស់គ្នាពិស័យគឺជាចំណេះដឹងមួយដល់ពងបណ្ដាញកម្ពុជាបាទគួរតែកឹតសារឡើងវិញបើសិនជាពູ່មិញកំពុងតែកឹតដូចអង្គការនឹងកឹតឬកំពុងតែកឹតថាខ្ញុំគួរតែមិនអោយកូនខ្ញុំរៀនទេអោយកូនខ្ញុំធ្វើការ ឬខ្ញុំឲ្យកូនខ្ញុំឆាប់យកប្តីទៅឆាប់បានកូនឆាប់បានចៅកុំគិតរឿងចៅបាទព្រោះអីយើងຕົកឲ្យកូនយើងគាត់ចិញ្ចឹមយើងបាទយើងកុំឲ្យគាត់ឆាប់យកប្តីនៅវ័យ13 14 15ឆ្នាំពោះយុវ័យហ្នឹងគឺជាវ័យដែលកំពុងក្រីក្រជាជួក្នុងការសិក្សាបាទជំនះដឹងអញ្ចឹងយើងចាំថាយុវជនសម័យនេះអ្នកមានកាគិតធ្វើបានគេយកធ្វើប្តី ឬក៏ធ្វើប្រពន្ធអញ្ចឹងណាអញ្ចឹងគាត់គាត់មានសមត្ថភាពគាត់អាចចាំពូមិញរស់ហើយបាទអញ្ចឹងគាត់អាចចាំពូមិនឃើញមើលស្រីពីច័ន្ទគាត់ចាំហើយពងម្ដាយបើសិនជាពងម្ដាយអឺអឺជួយគាត់ច្រើនអញ្ចឹងហើយមួយទៀតនោះគឺមានន័យថាអឺបងបងទាំងអស់បាទគូកំភ្លើព្រលតែមិត្តភ័ក្ដិណាគូតែបដអត់លឿនការសិក្សាពួកឯងក្រៅបងមិនអាចចំពឹងថាប្តីរបស់បងនឹងចាំបងបាននេះបងសិសិណាអញ្ចឹងបងកត់ឡើងវិញអូខេចាំពីទីត្បတ်នេះចាប់តែប៉ុណ្ណឹងខ្ញុំសង្ឃឹម មេត្តាបងប្អូនជួយ subscribe channel ជួយ comment បើសូមខ្ញុំមានធនបតល្អៗខ្ញុំនឹងចិញ្ញ espresso ទី២បន្តតើជាធនបតអីនេះគឺនេះខ្ញុំមានធនបតភាតប៣ໃຫយទេគឺទាក់ទងនឹងកុមារីបាទក្រុមធនបតនេះយើងដកនិយាយឲ្យកុមារីมันគួរហើយកុមារីគួរតែខ្លាចទៅជាបាទសោសាលាតែកុមារីមិនគួរខ្លាចទៅជាកូនក្រមុំទាំងវ័យក្មេងអូខេអញ្ចឹងខ្ញុំចប់នេះតែប៉ុណ្ណឹងអរគុណនៅការ share ការ like ការ comment និងការ share